ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំជាទីប្រឹក្សាផ្នែកលក់សូមធ្វើការមកបង្ហាញជាមួយនឹង model X3 ដែលជាប្រភេទ SUV ខ្នាតតូចប្រភេទ5កៅអីផងដែរចាហើយសម្រាប់ឡាននេះផងដែរយើងមានម៉ាស៊ីន1.5 turbo ចា4ស៊ីឡាំងណាបងបងហើយជាប្រភេទ SUV 5កៅអីហើយផ្ទៃខាងក្នុងហ្នឹងយើងក្រោបដោយស្បែកកាមញីពណ៌ខ្មៅតែម្ដងណាលិចជាមួយនឹងពណ៌ក្រហមខាងក្រៅគឺស្អាតមែនតើចា ហើយសម្រាប់តម្លៃវិញគឺធូរឯងបងបងគឺតម្លៃត្រឹមតែ20000ស្ដើងឯងហើយសម្រាប់បងបងដែលមានតម្រូវការចង់ជាវនៅរថយន្តយើងក៏អាចមានជាការចូលរួមត្រឹមតែ20%ក៏អាចយកជាមួយនឹងឡានខ្លាញ់គោនឹងបានផងដែរចាហើយយើងក៏មានជាមួយនឹងការដៃគូសហការជាមួយនឹងធនាគារជាច្រើនទៀតដែលយើងអាចចាបងមលួសចាប់ពីក្នុងចន្លោះ200ជាងចារហូតមកដល់តិចហ្នឹងត្រឹមតែ150ដុល្លារឯក្នុងមួយខែ ចាហើយយើងអាចបងរហូតទៅដល់រយៈពេល7ឆ្នាំគឺចំណេញមែនតែនចាហើយសម្រាប់ឡាននេះផងដែរ model X3 យើងមាន4000នៅក្នុងស្តុកមានពណ៌សពណ៌ខៀវពណ៌ត្នោតនិងពណ៌ក្រហមចាឥឡូវបងបងអាចធ្វើការមើលជាមួយនឹងចាជុំវិញរថយន្តនឹងបានថាមានភាពស្រស់ស្អាតយ៉ាងណានោះចាសម្រាប់បងបងដែលមានសមាជិកគ្រួសារតិចអ្នកគឺអាចជ្រើសយក model នេះបានគឺស្អាតមែនតែនចា ចាបងបងអាចមើលជាមួយនឹងរូបរាងខាងមុខចំហៀងគឺអែមមែនតើបងបងហើយអត្រាស៊ីសាំងគឺតិចទេត្រឹមតែចន្លោះពី6លីត្រទៅ7លីត្រទេបងបងចាអញ្ចឹងចំណេញមែនតើចាចាហើយឥឡូវហ្នឹងយើងអាចមើលជាមួយនឹងផ្ទៃខាងក្នុងបានបងបងចា model ប្រភេទ X3 ដែលយើងមានការតម្លើងនៅប្រទេសចិនតែយើងមានដៃគូសហការជាមួយនឹងក្រុមហ៊ុន Daimler ដែលជាក្រុមហ៊ុនផលិតរថយន្តផលិតដែលជាប្រភេទចា Mercedes-Benz អញ្ចឹងទាំងបច្ចេកវិទ្យាជាមួយនឹងម៉ាស៊ីនខាងក្នុងអីហ្នឹងគឺចាបំពាក់ដោយបច្ចេកវិទ្យាអាល្លឺម៉ង់អញ្ចឹងមានភាពធន់គឺមិនងាយធ្វើការខូចទេបងបងសម្រាប់ធ្វើការប្រើប្រាស់មិនថានៅក្នុងក្រុងឬក៏តាមខេត្តនានាគឺចំណេញហើយសំចៃពេលវេលាមែនតែនចា ហើយយើងមិនមានតែ model ហ្នឹងឯងបងបងបើសិនបើចង់បានជាមួយនឹងប្រភេទខ្នាតធំជាងហ្នឹងក៏យើងមានដែរចានេះជា model BJ6 បងបងដែលមានប្រភេទ hybrid plug in ប្រើសាំងក៏បានអគ្គិសនីក៏បានជាប្រភេទ7កៅអីណាចាស្រស់ស្អាតមែនតែនចាហើយគ្រប់រថយន្តទាំងអស់យើងសុទ្ធតែមាននៅក្នុងស្តុកទាំងអស់ចាចាំមកមើលងាកជាមួយនឹងរថយន្តមួយទៀតជាប្រភេទ off road តែជាប្រភេទ5កៅអីយើងជាប្រភេទ hybrid អញ្ចឹងយើងប្រើជាសាំងបញ្ចូលជាមួយនឹងអាគុយតែម្ដងណាចាតម្លៃតែ40000ជាងឯងបងបងសំចៃខ្លាំងមែនតែនបងប្រើក្នុងក្រុងវាលោតតែចូលតែក្នុងអាគុយឯងបើបងបងប្រើធ្វើដំណើរទៅទីឆ្ងាយគឺចំណេញមែនតែនចន្លោះពី6លីត្រទៅ7លីត្រដូចគ្នាចាចាយើងមានតែប៉ុណ្្នឹងទេហើយម៉ូតូហ្នឹងយើងមាន promotion ជាមួយនឹងរថយន្តដែលយើងមាន promotion ផងដែរបើសិនបើបងបងចាប់អារម្មណ៍អាចតាក់ទងតាមរយៈលេខ0ចា78 33ដើម645ចាឬក៏អាច call តាមរយៈលេខហ្នឹងក៏បានដែរចាសូមអរគុណច្រើនសូមជម្រាបលា។